จุดเริ่มต้นพวกมาผลบ้านในครองในยามกันคือประเภทบ้านมาซื้อไอโฟนดับปีมินิบ้านบอดเดี๋ยวจนมันปัญหาจอบไอคลาวด์พวกมาผลบ้านพวกมาผลแต่ต้นหนึ่งไอคลาวด์เลยยังมันไอดอกตามเซิร์ฟเวอร์บ้านเต้ยังធ្វើការផ្លាស់ប្ដូរបอดมาซื้ออย่างเช่นสำหรับพวกมาผลได้ปราประเภทไอโฟนដែលមានបញ្ហាជាប់ไอคลาวด์ជាប់ล็อกซิมឬក៏បញ្ហាម៉ាស៊ីនខូចพวกมาผลអាចអញ្ជើញធ្វើការផ្លាស់ប្ដូរបាទបอดម៉ាស៊ីននៅខាងកម្មគូ Fix Mobile Service បានឬយើងហៅថា CK App បាទទំនុកចិត្តសម្រាប់พวกมาผลបាទพวกมาผลតែសួររកទីតាំងឲ្យพวกมาผลបាទទីតាំងខ្ញុំមាន2សាខាพวกมาผลសាខាទី1នៅ Stop កម្មគូសិទ្ធិសាខាទី2នៅ Stop ទូកោអញ្ចឹងព័ត៌មានថែមពុកម៉ែបងប្អូនអាចទស្សនាបទតាមលេខ Telegram ឬក៏មកដល់ទីតាំងហាងផ្ទាល់តែម្ដងតាក់ទងនឹងការផ្លាស់ប្ដូរបានលឿនមែនតើរយៈពេល15នាទីទៅ30នាទីបាទអរគុណកម្មគូ Fix មកចាំដូរជួសជុលស័ព្ទដៃទំនើបទៅលើគុណភាពដើម្បីសម្រុំសេវាកម្មរហ័សទាន់ចិត្ត